រដ្ឋបាលរាជធានីភ្នំពេញក្រុងបានបង្កើតទីតាំងបន្ថែមទៀតសម្រាប់ដំណើរការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដូសជំរុញទាំងដូសទី3និងដូសទី4ជូនដល់ប្រជាពលរដ្ឋឲ្យបានលឿនតាមការណែនាំរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីបង្កើនភាពសាមគ្គីតុពលក្នុងការជំងឺកូវីដ -19 ជាពិសេសវីរុសបំផ្លាញខ្លួនថ្មីប្រភេទអូមីក្រុងដែលបានឆ្លងចូលក្នុងសហគមន៍ នៅក្នុងកិច្ចប្រជុំលើការងារចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដុសជំរឿនជាមួយនឹងអាជ្ញាធរខណ្ឌទាំង14នឹងមន្ត្រីពាក់ព័ន្ធនាព្រឹកថ្ងៃទី11ខែមករាឆ្នាំ2022នេះឯកឧត្តមគួងស្រៀងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ថាមកដល់នឹងពេលនេះវីរុសកូវីដ -19 ombang ថ្មីប្រភេទ Omicron បានឆ្លងរាលដាលចូលទៅក្នុងសហគមន៍ហើយដើម្បីបង្ការទប់ស្កាត់វីរុសនេះអាជ្ញាធរខណ្ឌទាំងអស់ក៏ដូចជាមន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវពង្រឹងនូវវិធានការការពីរបស់ក្រសួងសុខាភិបាលពិសេសគឺការអនុវត្តវិធានការ បាន៣កុំនិង៣កាពីនឹងជំរុញការចាក់វ៉ាក់សាំងដូចជំរុញនៅតាមទីតាំងទាំង42កន្លែងដែលបានរៀបចំដោយអញ្ញាធររីតិនិកភ្នំពេញ អភិបាលរាជធានីភ្នំពេញបានសង្កត់ធ្ងន់ថាប្រជាពលរដ្ឋទាំងអស់ត្រូវតែទទួលបានការចាក់វ៉ាក់សាំងដូសទី3និងដូសទី4ដោយមិនគិតថាពីមុនចាក់វ៉ាក់សាំងនៅកន្លែងតិហានឬក៏ចាក់នៅតាមមណ្ឌលខណ្ឌជាមួយនឹងផ្នែកស៊ីវិលណាមួយនោះឡើយពោលគឺប្រជាពលរដ្ឋទាំងអស់ត្រូវតែទទួលបានការចាក់វ៉ាក់សាំងដូសជំរុញឲ្យបានគ្រប់គ្រប់គ្នាហើយមិនទីអប់រំយុវជននិងកីឡារាជធានីភ្នំពេញត្រូវចេញលិខិតជូនដំណឹងដល់មេដាបៃដាអាណាព្យាបាលសិស្សទាំងអស់ត្រូវនាំកូនកូនទៅចាក់វ មូលដ្ឋានទាំងដុសជំរុញឲ្យបានគ្រប់គ្រប់គ្នាផងដែរគូបញ្ជាក់ថាបច្ចុប្បន្ននៅរាជធានីភ្នំពេញមានមន្ទីរពេទ្យនិងមណ្ឌលសុខភាពចំនួន42កន្លែងកំពុងដំណើរការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ទាំងដុសទី1និងដុសទី2និងដុសទី3ការគ្រោងបង្ការទីតាំងមន្ទីរធានទៀតសម្រាប់ដំណើរការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ដុសជំរុញទាំងដុសទី3និងដុសទី4នាពេលនេះស្របគ្នាដែលកាលពីថ្ងៃទី10 ថ្ងៃមិញក្រាមម្សិលមិញសម្តេចតេជោហ៊ុនសែនក៏បានប្រកាសប ਾਕ ទូលីដោយអនុញ្ញាតឲ្យប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តអាចមកចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ប្រភេទ Pfizer ជាដោះជំរុញនៅរាជធានីភ្នំពេញផងដែរពីខ្ញុំសរតថា PNN ភ្នំពេញ